ទួលបានជំនាញ Ranger HL ថ្មីស្រឡាងទៀតហើយបាទដោះគ្រឿងស៊ីនចេញតឡើងគ្រឿងស៊ីនចូលអញ្ចឹងក៏យើងដូរពី HL ទៅជា War Truck ម្ដងអូខេអញ្ចឹងយើងមានជាមួយនឹងការផ្លាស់ប្ដូរគ្រឿងមួយចំនួនដូចជាតិចបាទឡើងប្រភេទតិចកដោបអូតូស៊ីនរបស់ War Truck មានភ្លើង Welcome Light ដូចគ្នាអានេះតិចរបស់ HL ចាស់យើងដោះចេញមកបាទជាមួយនឹងបណ្ណាស៊ីនដូចគ្នាបងប្អូនណាបណ្ណាស៊ីនស្អាតខ្លាំងមែនតើក្រាស់រឹងមាំសាច់ថ្នាំនៅអែមស្ទប់ថ្មីជាងថ្មីបាទហើយជាមួយនឹងកាងស៊ីនដូចគ្នាអូខេអញ្ចឹងសម្រាប់ឡាននេះគឺយើងផ្លាស់ប្ដូរពី HL ទៅជារូបរាង Ranger War Truck ជាមួយនឹង Sport Bar នៅផ្នែកខាងក្រោយបាទអែមខ្លាំងណាស់ដោះតែជាប់ចេញដាក់ចូលផ្លុកផ្លុកមកនិយាយទៅគ្រឿងស៊ីនណាបងប្អូនការចាត់ដំឡើងវាងាយស្រួលខ្លាំងមែនតើជាមួយនឹងមុខងារក្តោបអូតូបាទដំណើរការ 100% function ស៊ីនទាំងអស់អូខេមានភ្លើងបាទ welcome នៅខាងក្រោមនេះភ្លឺច្បាស់ពេលយប់បាទយើងគ្រាន់តែចុច unlock មកវាលាក្តោបបាទលាតិចមកមានភ្លើងនៅខាងក្រោមទៀតដូច War Truck ដូចគ្នាព្រោះយើងយកសនុំស៊ីនយកមកតឡើងហើយឡាននេះបងប្អូនបាទមើលពីមុខដល់ក្រោយដែរយើងដូរ stop យើងមានឡើងជាមួយ spot bar អូខេចឹងឡាននេះត្រួសត្រួសទេណានៅមានគ្រឿងច្រើនទៀតបាទយើងបិទ logo អសរផុស War Truck ចង់ធ្វើការផ្លាស់ប្ដូរកង់ក៏មានហើយភ្លើងវិញបងប្អូនអើយភ្លឺខ្លាំងណាស់បាទចង្កៀងថ្មីគុជ2គ្រាប់ហើយដូរគុជ7កាំងមួយគូទៀតប៉ណ្ណឹងគឺថាអែមខ្លាំងមែនតើភ្លឺច្បាស់ណាស់ពេលយប់ជាពិសេសគឺកាមេរ៉ា36បងប្អូនកុំភ្លេចឲ្យសោះកាមេរ៉ាថ្មី4គ្រាប់ដំឡើងចូលជាមួយបណ្ណាស៊ីនតិចស៊ីនបាទស្អាតខ្លាំងមែនតើកាមេរ៉ាយើងចាប់ពីខាងក្នុងមកបាទស្អាតដូចកាមេរ៉ាស៊ីនចឹងបងប្អូនហើយប្រភេទ360ដឺក្រេដែលអាចបើលមើលជុំវិញឡានបានទំនើបខ្លាំងមែនតើអញ្ចឹងសម្រាប់បងប្អូនដែលប្រើប្រាស់ HL ណាចង់ឡើង War Truck អាចជិះមកឡើងបាននៅលេងឡាន